Okay, so today is map attention Monsasan. A lady, but the Monsasan by you mean the part of my mother eyes, some map pre-echo. Nick, if you pre-echo that be lunch more in an issue, I can but echo bobby, mean hold about bay pond DSP, mean Bluetooth, I call USB band, I mean high sub on sound if I can call it. I keep set to be mean Nick, break at home, feedback. Jaminator will mean for one cut con, may not pre-echo no time at all. អ្វីខិតតែពិសេសទៀតនោះគឺវាបានវាឡើងជាមួយនឹងប្រភេទមីក្រូហ្វូនសាក់ពីដើមនេះជាប្រភេទដែលលោកខ្ញុំតែម្ដងអញ្ចឹងសម្រាប់បងៗដែលគាត់កំពុងតែស្វែងរកប្រេអេកូដែលច្រៀងពីរោះដែលយកទៅភ្ជាប់ជាមួយនឹងប្រភេទបាសអេកទីវស្ពីកឺប្រភេទបាសដែលមានអាំប្លីជាប់អញ្ចឹងគាត់អាចជ្រើសរើសយកប្រភេទប្រេអេកូមកមុនសសំស្រីថ្មីនេះបានហើយវាមានទាំងប្រេកាត់កំពុងវាមានទាំងមីក្រូហ្វូនពីរដើមផង ហើយអ្វីដែលពិសេសគឺវាមានហៃសាប់មួយសំនៅក្នុងខាងក្រោយរបស់វាមានបានរបស់តែម្ដងនេះខាងក្រោយនេះគឺមានសម្រាប់ទៅសាប់មួយនេះគឺសម្រាប់ទៅសាប់អញ្ចឹងបងប្អូនអាចចិញ្ចសាប់មួយសំបានទៀតសម្រាប់យើងធ្វើជាមួយនឹងអាំប្លីសាប់មួយសំឬក៏ធ្វើជាមួយនឹងប្រភេទអេកទីវស្ពីកឺឬក៏អេកទីវស្ពីកឺអញ្ចឹងយើងចង់ដឹងមើលថាតើពេលដែលយើងច្រៀងពីរោះអត់ហើយពេលដែលយើងច្រៀងនៅមុខបាសតើវាកងអត់សម្រាប់ប្រេអេកូមកមិនសសំស្
ើលថាតើវាព្រោះអត់ហើយយើងឲ្យគាត់ជិះមុខបាត់តែមកណាSmile.
Chúng ta như chân đá, ta như hạt nhỏ xa.